ជាអចលតមោវីតាមីន B និង C ទូរមានជាតិខ្លាញ់ក្នុងខ្លួនជំនួយកម្លាំងជំនួយស្មារតីពូពីការកិន HL ផលិតនៅសហគមន៍អឺរ៉ុប